Ok, so today, yeah, one mình đã xaទាំងអស់ជាពិសេសដែលនយោជិកតាមសហគ្រាសក្រុមហ៊ុនឯកជនទាំងអស់ដែលតែងតែសំណូមពរឲ្យខ្ញុំធ្វើជាវីដេអូដែលពាក់ព័ន្ធនឹងកម្មវិធី QuickBooks ដូច្នេះក្នុងថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកចំណេះដឹងក្នុងកម្មវិធី QuickBooks ណាពាក់ព័ន្ធនឹងការបង្កើតប្លង់គណនីថ្មីនៅក្នុងកម្មវិធី QuickBooks ណាយើងដឹងហើយថានៅពេលដែលយើងបានបង្កើតក្រុមហ៊ុនថ្មីមួយនៅក្នុងកម្មវិធី QuickBooks ហើយដើម្បីយើងគ្រប់គ្រងកិច្ចបញ្ជាការគណនេយ្យនៅក្នុងក្រុមហ៊ុនយើងតាមកម្មវិធី QuickBooks ឲ្យបានត្រឹមត្រូវជាដំណាក់កាលបន្ទាប់ដែលយើងត្រូវធ្វើការបង្កើតនៅប្លង់គណនេយ្យអញ្ចឹងដើម្បីឲ្យមានប្រសិទ្ធភាពនៅក្នុងការបង្កើតប្លង់គណនេយ្យថ្មីនៅក្នុងកម្មវិធី QuickBooks តម្រូវឲ្យយើងធ្វើការស្វែងយល់អំពីប្រភេទគណនេយ្យធំទាំង5ណាដែលយើងបានសិក្សានៅក្នុងគណនេយ្យជាទូទៅណាហើយគណនេយ្យទាំង5ប្រភេទនោះវាសំខាន់ចាំបាច់ណាតើគណនេយ្យទាំង5ប្រភេទនោះមានស្អីខ្លះបងប្អូនមើលសិក្សាទាំងអស់ប្រកាសជាបានដឹងជាពិសេសនិស្សិតដែលសិក្សាជំនាញគណនេយ្យហិរញ្ញវត្ថុជំនាញហិរញ្ញវត្ថុនិងធនាគារឬក៏គណនេយ្យនិងសាវនកម្មជាដើមជាដោយថាគណនេយ្យធំទាំង5នោះមានគណនេយ្យទ្រព្យសកម្មណា asset គណនេយ្យបំណុល liability គណនីយមូលធន equity គណនីយចំណូលជា revenue និងគណនីយចំណាយជា expense ដូច្នេះតើនៅក្នុងកម្មវិធី QuickBooks គេធ្វើការបែងចែកគណនីយទាំង5ហ្នឹងយ៉ាងដូចម្តេចដែរណាហើយយើងធ្វើការបង្កើតវាយ៉ាងដូចម្តេចវាមិនខុសគ្នាទេណាគណនីយដៃយើងបែងចែកគណនីយមានប្រមាណកម្មវិធី QuickBooks ក៏មានប៉ុណ្ណឹងដូចគ្នាណាដូចគ្នាដូច្នេះកុំឲ្យខាត់ពេលដើម្បីយើងបង្កើតណាបង្កើតchart account ណាយើងអាចចុចនៅក្នុងនៅលើប៊ូតុងcompany ណា company រួចយើងចុចលើពាក្យថា chart of account ណាក៏បានឬយើងចុចលើពាក្យថា accountant ណារួចយើងយកពាក្យថា chart of account ណានឹងក៏បានឬយើងចុចលើពាក្យថា list រួចយកពាក្យ chart account ឬបើមិនជាយើងចុចលើ shortcut key ណា shortcut key យើងចុច control បូកអក្សរ A ណាចុច control បូកនឹងអក្សរ A នោះវានឹងផ្សេងប៊ូតុងមួយណាពាក់ព័ន្ធជាមួយនឹងគណនីណាមាន name មាន type មាន balance ហើយនឹង attachment ដូច្នេះបើយើងចង់បង្កើតគណនីថ្មីបន្ថែមនៅក្នុង chart account របស់យើងចុចលើ account ប៊ូតុងខាងក្រោមនេះរួចយើង select លើពាក្យថា new ណាឬយើងចុច control បូកអក្សរ n ណាដូច្នេះនៅក្នុងគណនីយើងបែងចែកប្រភេទគណនីក្នុងកម្មវិធី QuickBooks Accounting ណានៅក្នុងក្របខ័ណ្ឌដែលយើងចង់បង្កើតគណនី asset យើងដឹងហើយថាគណនីទ្រព្យសកម្មគេបែងចែកជា2មានគណនីទ្រព្យសកម្មរយៈពេលវែងនិងគណនីទ្រព្យសកម្មរយៈពេលខ្លីដូច្នេះបើទ្រព្យសកម្មរយៈពេលវែងហើយជាទ្រព្យសកម្មរូបិយនេះអូនត្រូវគិតយកពាក្យថា fixed asset ណាអញ្ចឹង fixed asset នេះគឺយើងប្រើសម្រាប់ធ្វើការបង្កើតណាទ្រព្យសកម្មរយៈពេលវែងហើយរូបិយពាក្យថារូបិយយើងមើលឃើញយើងអាចប៉ះណាហើយយើងអាចកំណត់អំពីរូបរាងជាក់លាក់របស់វាបានណាអញ្ចឹងទ្រព្យសកម្មរូបិយយើងមើលជា sample របស់គេមានជា building មានជា land មានជា machinery equipment មានជា vehicle ជាដើមណាជាដើមនេះជាប្រភេទគណនីទ្រព្យសកម្មរយៈពេលវែងនៅក្នុងក្របខ័ណ្ឌដែលយើងចង់បង្កើតគណនីទ្រព្យសកម្មរយៈពេលខ្លីអញ្ចឹងគណនីទ្រព្យសកម្មរយៈពេលខ្លីវាមានច្រើនណាវាមានជាគណនីសាច់ប្រាក់មានជាគណនីអនុត្ត័យអតិថិជន receivable មានគណនីជាសម្ភារៈណាមានជា inventory ដូច្នេះបើសិនជាយើងចង់បង្កើតគណនីរយៈពេលខ្លីយើងជា current asset ហើយជាប្រភេទសាច់ប្រាក់គឺសូមយកប្រភេទពាក្យថា bank ណាប្រភេទ bank អញ្ចឹង bank ជាប្រភេទគណនីទ្រព្យសកម្មរយៈពេលខ្លីមួយណាដែលគេប្រើសម្រាប់ធ្វើការបង្កើតសាច់ប្រាក់ហើយយើងដឹងហើយថាសាច់ប្រាក់យើងអាចបង្កើតជា cash on hand យើងអាចបង្កើតជាសាច់ប្រាក់ដែលយើងទុកនៅក្នុង bank ណាជា checking account នៅក្នុង bank ណាមួយចឹងយើងត្រូវយកប្រភេទវាជា bank ហើយដល់ឡែកសម្រាប់យើងចង់ធ្វើការបង្កើតណាគណនីប្រភេទជា receivable ណាអូនចុចកន្លែង add account type នេះរួច select យកពាក្យថា account receivable ខ្ញុំសូមបញ្ជាក់ថា account receivable គឺតម្លៃសម្រាប់កម្មវិធី QuickBooks បងប្អូនមិនចាំបាច់បង្កើតទេណាដោយសារកម្មវិធី QuickBooks វានឹងបង្កើតវា generate ជា account receivable ដោយស្វ័យប្រវត្តិ
ណាទៅស្វ័យប្រវត្តិហើយនៅក្នុងក្របខ័ណ្ឌដែលបងប្អូនចង់បង្កើតគណនីទ្រព្យសកម្មរយៈពេលខ្លីផ្សេងណាដែលក្រៅពីសាច់ប្រាក់ក្រៅពី account receivable ណាក្រៅពី inventory asset យើងយកប្រភេទថា other current asset អញ្ចឹង other current asset នោះយើងអាចបង្កើតណាយើងអាចបង្កើតជាគណនីទ្រព្យសកម្មរយៈពេលខ្លីដែលមិនមែនជាសាច់ប្រាក់ដែលមិនមែនជា account receivable ណានេះជាប្រភេទទ្រព្យសកម្មចុះតម្លៃសម្រាប់ទ្រព្យសកម្មរយៈពេលវែងអរូបីយើងយកកន្លែងណាយើងយកកន្លែង other type account នឹងដែរតែបងប្អូនត្រូវខ្លាចយកពាក្យថា other asset ចឹង other asset នេះយើងអាចបង្កើតជាទ្រព្យសកម្មណារយៈពេលវែងតែជាអរូបីឬក៏គម្រោងវិនិយោគណាយើងគេឲ្យជាឧទាហរណ៍ដូចជា goodwill ណាគេឈ្មោះអាជីវកម្មណាជាប្រភេទទ្រព្យសកម្មរយៈពេលវែងអរូបីមាន long term note receivable មាន security deposit paid ណាជាដើមឡាអានេះគឺសិតសឹងតែជាទ្រព្យសកម្មរយៈពេលវែងណាអរូបីនិងទ្រព្យសកម្មផ្សេងដូច្នេះសង្ខេបមកវិញណាសម្រាប់ប្រភេទទ្រព្យសកម្មនៅក្នុងកម្មវិធី QuickBooks យើងណាយើងមាន2ទ្រព្យសកម្មរយៈពេលវែងបើរូបិយយើងយក fixed asset បើអរូបិយយើងយក other asset ហើយទ្រព្យសកម្មរយៈពេលខ្លីនៅក្នុងកម្មវិធី QuickBooks យើងចែកចេញជា3ទី1សាច់ប្រាក់យើងយកប្រភេទវាជា bank បើសិនយើងបង្កើតគណនី account receivable យើងយកប្រភេទវាជា account receivable ប៉ុន្តែខ្ញុំសូមបញ្ជាក់ថា account receivable មិនបាច់បង្កើតទេដោយសារកម្មវិធី QuickBooks វានឹងធ្វើការបង្កើតដោយស្វ័យប្រវត្តិហើយយើងចង់ធ្វើការបង្កើតគណនីទ្រព្យសកម្មផ្សេងណាដែលជាទ្រព្យសកម្មរយៈពេលខ្លីសូមយក other current asset ហើយតម្លៃសម្រាប់គណនីបំណុលណាគណនីបំណុលក៏ដូចគ្នាដែរគណនីបំណុលក្នុងកម្មវិធី QuickBooks ក៏ដូចជាគណនីទូទៅណាគេបែងចែកជា2គឺបំណុលរយៈពេលខ្លីនិងបំណុលរយៈពេលវែងបើសិនជាបងប្អូនចង់បង្កើតបំណុលរយៈពេលវែងណាយើងយកប្រភេទជា other account types យើងយកពាក្យថា long term liability ណានេះគឺសម្រាប់ធ្វើការបង្កើតបំណុលរយៈពេលវែងណាដែលជាបំណុលដែលកើតឡើងពាក់ព័ន្ធនឹងការខ្ចីណាខ្ចីពីធនាគារឬក៏បំណុលដែលកើតឡើងពាក់ព័ន្ធនឹងការបោះផ្សាយណាបានបំណុលលក់នៅក្នុងទីផ្សារហិរញ្ញវត្ថុជាងយកប្រភេទជា long term liability ចុះតម្លៃសម្រាប់បំណុលរយៈពេលខ្លីណាហើយក្នុងបំណុលរយៈពេលខ្លីនៅក្នុងកម្មវិធី QuickBooks គេចែកចេញជា2បើសិនជាបំណុលទាំងឡាយណាដែលកើតចេញពាក់ព័ន្ធនឹងសកម្មភាពប្រតិបត្តិការណា operating activity ណាយើងយកប្រភេទវាជា account payable ណាជា account payable អានេះសម្រាប់ធ្វើការបង្កើតបំណុលរយៈពេលខ្លីដែលកើតចេញពីការទិញទំនិញណាប្រើប្រាស់សេវាកម្មដោយមិនទាន់បង់ប្រាក់ហើយតម្លៃសម្រាប់យើងបង្កើតបំណុលរយៈពេលខ្លីផ្សេងណាដែលក្រៅពីសកម្មភាពប្រតិបត្តិការណាយើងយកប្រភេទជា other current liability ណាដូចជាអកណាអកលើការលក់ឲ្យយើងហៅថា VAT ណាប្រាក់ចំណូលមិនទាន់សម្រេចក៏យើងយកប្រភេទជា other current liability ដូចជាពន្ធអកនានាផងដែរណានេះជាប្រភេទបំណុលហើយតម្លៃសម្រាប់ប្រភេទជា equity នេះអូនយក equity ទៅណាហើយ equity យើងអាចបង្កើតជា capital ណាយើងអាចបង្កើតជា return earning តែ return earning យើងបាច់បង្កើតទេណាកម្មវិធី QuickBooks វាបង្កើតដោយខ្លួនឯងយើងអាចបង្កើតជា withdrawal ឬក៏ dividend នៅក្នុងប្រភេទជា equity ណាហើយតម្លៃសម្រាប់គណនីចំណូលណាចំណូលនៅក្នុងកម្មវិធី QuickBooks ចែកជា2មាន income ហើយនិង other income អញ្ចឹង income យើងប្រើសម្រាប់ធ្វើការបង្កើតចំណូលប្រតិបត្តិការមានថាជាចំណូលដែលយើងរកបានប្រចាំថ្ងៃជាចំណូលសំខាន់ចាំបាច់អានឹងបានយើងយកប្រភេទវាជា income ណាអញ្ចឹងដូចជាចំណូលបានពីការលក់ទំនិញចំណូលបានពីការបំពេញសេវាកម្មជាដើមណាយើងយកប្រភេទជា income ហើយបើសិនជាចំណូលបន្តបន្សំដែលយើងរកបានពីការប្រាក់ណានានាយើងយកវាប្រភេទជា other income ដែលមាននៅក្នុង other account type យើងយកប្រភេទជា other income មកណា other income នេះជាប្រភេទចំណូលណានៅក្នុងកម្មវិធី QuickBooks ដែលតម្រូវឲ្យយើងធ្វើការស្វែងយល់ណាហើយតម្លៃសម្រាប់គណនីចំណាយណាចំណាយក្នុងកម្មវិធី QuickBooks ណាគេចែកចេញជា3ណាទី1គឺចំណាយថ្លៃដើមទំនិញដែលយើងទិញសម្រាប់យកទៅលក់បន្តដែលយើងហៅថា cost of sale ឬ cost of goods sold ហើយខ្ញុំសូមបញ្ជាក់ចំណុចនេះដែរណាចំណាយថ្លៃដើមដែលយើងបានលក់ចេញយើងមិនចាំបាច់បង្កើតទេណាកម្មវិធី QuickBooks វានឹងបង្កើតឲ្យយើងដោយស្វ័យប្រវត្តិហើយ cost of goods sold នោះវាមាននៅក្នុង other account type ណាជាពាក្យជា cost of goods sold ហើយបើសិនជាយើងចង់បង្កើតចំណាយដែរណាជាចំណាយប្រតិបត្តិការចំណាយដែលកើតឡើងរាល់ថ្ងៃ
ក្រៅពីថ្លៃដើមទំនិញដែលយើងបានលក់ចេញយើងយកប្រភេទជា expense ណាយើងអាចបង្កើតជា salary expense យើងអាចបង្កើតជា advertising expense យើងអាចបង្កើតជា supply expense ណា depreciation អីផ្សេងៗយើងយកពាក្យ expense ណា expense តែដែលឡែកសម្រាប់ចំណាយដែលកើតឡើងម្ដងម្កាលណាចំណាយដែលកើតឡើងម្ដងម្កាលយើងយកជាប្រភេទចំណាយផ្សេងៗដែលមាននៅក្នុង other account ថៃនោះយើងឈ្មោះថា other expense ណាដូច្នេះគណនីទាំង5នោះមិត្តអ្នកសិក្សាដូចជាបងប្អូនទាំងអស់ត្រូវស្វែងយល់បន្ថែមដើម្បីយើងអាចបង្កើតណា chart account នៅក្នុងកម្មវិធី QuickBooks អូខេដូច្នេះវីដេអូថ្ងៃនេះខ្ញុំចែកអំណោយប៉ុណ្ណឹងណាពាក់ព័ន្ធនឹងការស្វែងយល់ប្រភេទគណនីទាំង5នៅក្នុងកម្មវិធី QuickBooks ហើយនឹងវីដេអូក្រោយខ្ញុំនឹងចែកអំណែករបៀបនៃការបង្កើតគណនីទាំង5ណាជា chart account នៅក្នុងកម្មវិធី QuickBooks បាទអរគុណហើយបើសិនជាមិត្តអ្នកសិក្សាដូចជាបងប្អូនទាំងអស់ចាប់អារម្មណ៍ណាពាក់ព័ន្ធនឹងវីដេអូចំណេះដឹងផ្នែក QuickBooks អាចជួយ subscribe នៅ channel QuickBooks របស់ខ្ញុំBunnsrim Accounting បាទអរគុណនឹងជួបគ្នានៅវីដេអូក្រោយ